បាទជាដំបូងសូមគោរពពុកម៉ែបងប្អូនដែលនិយមតាមដានគ្លីបវីដេអូនៃក្រុមហ៊ុនជីធំជាតិដីមាសបាទថ្ងៃនេះដែរខ្ញុំបានសូមសតិតបាននាំទីនបတ်តទៅនឹងបច្ចេកទេសដាំដុះដំណាំស្វាយកាលាមៀតបាទអញ្ចឹងដើម្បីដាំទៅទទួលបានការលូតលាស់ល្អដើម្បីឲ្យផ្លែផ្កាមុនរដូវអ្វីដែលអំពុមិញទៅធ្វើជាទីដំបូងគេគឺតទៅនឹងការរៀបចំដីបាទព្រោះដីជារឿងកត្តាសំខាន់ដែលអំពុមិញទៅបដោតសំខាន់បាទអញ្ចឹងកាលណាបើយើងរៀបចំដីឲ្យបានត្រឹមត្រូវទេចឹងការលូតលាស់វាអត់សូវល្អទេហើយមានបញ្ហាច្រើនបាទចឹងតើតន់ដីជារឿងសំខាន់ហើយតើតន់ដំណាំស្វាយកាលាមៀតកាប់ទៅតើតន់ដីវាអត់សូវរឹងប្រមាណទេដីល្បាយខ្សាច់ក៏ដាំបានដែរជីវាតើដីជន់តាក់បាទតែយើងដាំទៅវាមានបញ្ហាតើតន់លួយឬបញ្ហាប្រព័ន្ធឬបាទចឹងតើតន់ការរៀបចំដីនេះគឺធ្វើយ៉ាងណាខ្ញុំជួររស់វាអាចបាន2ទៅ3សាបាទកាន់តែច្រើនសាក៏ល្អបាទកាន់តែល្អចឹងបាទការជួររស់ដីវាតាមជួវាបាន2ទៅ3សាក្នុងសាហាដេបានមកទឹកទឹកពីទឹកបាទកាន់តែជួកាន់ល្អអញ្ចឹងការពីជួជួរស់ឬរស់ហើយអាសាទី2គឺត្រូវបាច់កបោសម្រាប់មេរោគបាទកាលណាបើយើងអបានប្រើកបោទេអញ្ចឹងខណៈដាំទៅការលូតលាស់វាស្មើគ្នាទេដោយសារតែសាផាដេជាធម្មតាក្នុងចកាតែមួយមិនផាដេវាស្មើគ្នាទេអញ្ចឹងដើម្បីឲ្យតំណាំលូតលាស់បានល្អកាត់ថយជំងឺកាត់ឡើងតើតើនឹងដីហ្នឹងយើងត្រូវជួររស់បានសាទី2ហ្នឹងធ្វើបាច់កបោដើម្បីកែប្រែ pH ដីដើម្បីការកុំឲ្យប្រែប្រួលរវាងអាស៊ីតទឹកបាក់កុំឲ្យប្រែប្រួលបាទហើយដើម្បីកម្ចាត់ប្រភពមេរោគក្នុងដីហ្នឹងដែលវាទៅបំផ្លាញប្រព័ន្ធឬសិទ្ធិដំណាំយើងបាទអញ្ចឹងដីជារឿងសំខាន់អញ្ចឹងថាយើងជួររស់វាឲ្យបាន2ទៅ3សាក្នុងសាហាដីឲ្យបានមកទឹកទៅពីទឹកបាទចឹងអាសាទី2យើងត្រូវបាច់កបោសម្រាប់មេរោគបាទតើតន់ដីបាទចឹងតើតន់ការរៀបចំរណ្ដៅបាទអញ្ចឹងទីទូទៅរណ្ដៅដែលគេដាំវាច្រើនអឺបើ30គុណ30មានថាទឹកតឹង30បណ្ដោយ30ចម្រៅ30សង់ទីម៉ែត្របាទចឹងកាន់តែធំកាន់ល្អដែរបាទចឹងក្រោយពីដៅរីរស់ហើយយើងត្រូវលាបលាយល្បាយដីចឹងអាចដីដែលយើងជីកហើយទៅទុកក្បែររណ្ដៅនឹងដើម្បីអីដើម្បីលាយល្បាយជីដើម្បីធ្វើការដាំដុះទៅវិញបាទចឹងតកតនកម្រិតពីដើមមួយទៅដើមមួយជាធម្មតាຂະຫນາດដែរគេពេញនិយមដាំគឺ4គុណ4ឬ1 4គុណ6អាស្រ័យតកតនឹងប្រភេទដីបាទចឹងកាលណាបដីយើងខ្វះជីវជាតិខ្សោះជីវជាតិទេជាដីលបាយខ្សាច់ទេយើងដាំយកទៅល្អយូរចំណេញចំណេញពេលវេលាចំណេញថវិកាយើងបាទព្រោះកាលណាបដីយើងដីប្រភេទដីលបាយខ្សាច់ដីខ្សោះជីវជាតិការលូតលាស់ហ្នឹងវាអត់សូវខ្លាំងសិនល្អទេចឹងយើងដាំយកទៅវាចំណេញបាទតែបើសិនបដីយើងមានជីវជីវជាតិខ្លាំងដីជាតិប្រភេទដីល្អដីជាប្រភេទដីក្រហមយើងដាំ4ក៏6បាទព្រោះជាទូទៅຂະຫນາດហ្នឹងគេពេញនិយមការដាំច្រើនបាទអញ្ចឹងតែតំណឹងកម្រិតដើមមួយទៅដើមមួយហ្នឹងគឺយើងអាចដាំបានច្រើនប្រភេទអាស្រ័យតទៅនឹងប្រភេទដីបាទដីយើងអាស្រ័យមានជីវជាតិទេដីប្រភេទដីខ្សាច់យើងដាំ4ក៏4ទៅបាទតែបើដីយើងមានជីវជាតិល្អយើងដាំ4ក៏6ទៅឬ1 6ក៏8ទៅតែຂະຫນາດ6គុណ8អត់សូវមានដាំប្រមាណទេបាទអើរឿងទី2តទៅនឹងមុននឹងដាំដើម្បីទទួលបានទិន្នផលល្អដើម្បីកាត់បន្ថយការចំណាយបានច្រើនតទៅនឹងការត្រៀមពូជបាទចំពោះជារឿងសំខាន់ដែលអំពុមិញត្រូវបដោតសំខាន់បាទចំពោះដែលគេយកមកដាំគឺវ័យវាពី6ខែទៅ12ខែបាទមានថាកពស់វាចាប់ពី1ម៉ែត្រឡើងលើទៅបាទអញ្ចឹងយើងយកពូជនឹងដាំទៅវាអត្រាការដោះវាច្រើនរស់ដាំទៅអត្រាការងាប់បន្តិចបាទអញ្ចឹងពូជដែលគេត្រៀមយកដាំមានថាកវ័យវាពី6ខែទៅ12ខែបាទហើយយើងជ្រើសរើសពូជណាដែលមានការលូតលាស់ផាកផែគ្នាបាទទី3តទៅនឹង
ជ្រើសដើមណាដែលគ្មានជំងឺសត្វអត់ផ្លាញបាទចឹងឃើញដើមណាមានជំងឺសត្វអត់ផ្លាញកុំយកមកដាំព្រោះកាលណាបើមានជំងឺកាត់ឡើងបើយើងយកដាំធ្វើឲ្យអាដើមផ្សេងហ្នឹងកើតឆ្លងបាទចឹងមកសិនជាអាចយកដើមហ្នឹងទៅទុកចោលក្បត់ចោលដុតចោលទៅដាំមានជំងឺហ្នឹងបាទចឹងតកតងរឿងទី3ដែលអំពូនត្រូវធ្វើទៅគឺតកតងនឹងចែកទីដាំដោះបាទចឹងក្រោយពីយើងរៀបចំដីរួចរាល់ហើយក្រោយពីយើងរៀបចំដំណើររួចរាល់ហើយក្រោយពីយើងត្រៀមពូជរួចរាល់ហើយអ្វីដែលយើងត្រូវធ្វើបន្ទាប់ទៅគឺការលាយល្បាយជីបាទចឹងគឺការលាយល្បាយជីជារឿងសំខាន់បាទមិនមែនយើងជីកដៅហើយយកអាចដីទៅកប់វិញទេកាលណាយើងធ្វើយ៉ាងហ្នឹងការលូតលាស់វាអត់សូវល្អទេបាទហើយយើងខាត់ពេលវេលាច្រើនក្នុងការថែទាំវាចឹងដើម្បីឲ្យចំណេញយើងត្រូវលាយល្បាយជីវាថាអាចដីដែលយើងជីកហើយទុកបែររដៅហ្នឹងលាយជាមួយជីបាទចឹងជីមានថាខាងក្រុមហ៊ុនជីធម្មជាតិដីមាសយើងមានជីក្របបាទ NPK វា433ហ្នឹងយើងបើយើងដាំមានថាប្រើត្របាត់ប្រើជីក្របដីមាសកន្លះគីឡូកបោកសិកម្ម3ខាំបើសិនជាអាចបើដីយើងមានប្រពោះសត្វល្អិតដូចជាសំណើកន្ទាយយើងប្រើថ្នាំសម្រាប់ថ្នាំកាន់សម្ោចមកស្លាប់ជាបាយចឹងយក3សារធាតុហ្នឹងលាយប្របល់ជាមួយដីបែបរដៅហ្នឹងតោះមកធ្វើការដាំដុះធម្មតាបាទចឹងតើតុងការដាំដុះនឹងយើងហៃថងយ៉ាងណាកុំឲ្យបែកដីបាទទី1កុំឲ្យបែកដីទី2បើឃើញឫសកែវវាចាក់ទៅវាចយើងត្រូវកាត់ចោលបាទយើងមិនអាចទុកចោលទេយើងត្រូវកាត់ចោលបើឃើញឫសកែវវាចកាលណាបើយើងអាចកាត់ទេការលូតលាស់ក៏វាខ្សោយដែរបាទមានបញ្ហាច្រើនចឹងត្រូវកាត់ឫសកែវចោលបើឃើញឫសកែវពីវាចបាទហើយយើងការកប់នឹងមានថាកប់យ៉ាងណាឲ្យស្មើដីចាស់បាទមានថារដៅចឹងត្រូវកប់យ៉ាងណាអាចដីក្នុងកន្ទុំឲ្យស្មើនឹងដីចាស់បាទកាលណាយើងកប់ជ្រៅពេកការលូតលាស់ក៏ឲ្យខ្សោយដែរអញ្ចឹងកប់ទៅណាឲ្យស្មើគ្នាបាទអញ្ចឹងតកតនឹងតែដាំដុះបាទអញ្ចឹងធ្វើយើងកប់ហើយយើងដាក់យ៉ាងណាឲ្យចំដៅបាទហើយធ្វើការកាយលុបដីវិញចូលឲ្យណែនហើយកាលពីយើងដាំរួចរាល់ហើយយើងយកអាសៃឬចន្លុងហ្នឹងមកដោតចងវាកុំឲ្យចំមកវាយដួបាទអន្តរតនការដាំដុះឲ្យចងយ៉ាងណាកុំឲ្យតាំងពេកកាលតាំងពេកធ្វើឲ្យអាមុខចងហ្នឹងធ្វើឲ្យរបួសនៃដើមហ្នឹងបាទចង់ទៅចងឲ្យមានសើបាទអញ្ចឹងក្រោយពីយើងដាំរីករស់ហើយអ្វីដែលត្រូវធ្វើគឺការថែទាំបាទអញ្ចឹងមិនមែនយើងដាំហើយយើងទុកចោលទេអញ្ចឹងជាធម្មតាយើងដាំហើយរយៈពេលបានមួយខែទៅ3ខែហ្នឹងយើងមើលតាមដានតើតើនឹងប្រព័ន្ធថែស្រោបតើតើនឹងកត្តាចង្រៃតើតើនឹងជំងឺសត្វអត់ហ្នឹងបាទកត្តាចង្រៃតើតើនឹងស្មៅហ្នឹងហើយបើសិនមកឃើញដើមណាអន់ឬមួយងាប់ហើយយើងអាចដកចោលដាំជួសថ្មីវិញហើយការដាំជួសនឹងធ្វើយ៉ាងណាឲ្យយកអាពូជពីក្រៅនឹងឲ្យស្ម័គ្រឲ្យមានការលូតលាស់ផាក់ផែនៅពូជក្នុងចកាយើងបាទអញ្ចឹងតកតងនឹងថ្ងៃនេះដែរឃ្លីបវីដេអូតកតងនឹងចែកទីដាំបោះខ្ញុំសង្ឃឹមថាអំពុំមិញនឹងតាន់បាទអញ្ចឹងបើសិនបាទខ្ញុំនិយាយមានចន្លោះខ្វះខាតត្រង់ណាអំពុំមិញអាចតកតតាមលេខទូរស័ព្ទ0973969458ដើមហើយមួយប្រព័ន្ធទៀតគឺ0963969458ដើមបាទហើយខាងខ្ញុំនឹងរីករាយប្រាប់ចែកទីជូនអំពុំមិញបាទអរគុណសូមអរគុណ